ម្សៅទឹកដោះគោមានច្រើនប្រណាជាតិរ៉ែច្រើនប្រណាបើមានរ៉ែកាន់តែច្រើនកាន់តែពិបាករលាយពិតអត់ម្សៅទឹកដោះគោដែលឆុងទៅឆាប់រលាយទើបមានគុណភាពល្អជាទឹកដោះគោថ្មីម៉ាក់ម៉ាក់ទាំងឯងកូនមុំទៅមិនខុសបំណងទេតែទៅនឹងការលើកឡើងខាងលើនេះលោកវិជ្ជបណ្ឌិតច័ន្ទស៊ីណេតប្រធានផ្នែកសម្ភពនិងរោគស្ត្រីនៃមន្ទីរពេទ្យបង្អែកមិត្តភាពកម្ពុជាច័ន្ទសែនសុខនឹងបកស្រាយលម្អិតពីធៀបផ្សំដែលមាននៅក្នុងម្